បាទលោកអ្នកនាងជាទីមេត្រីអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជំរុញឲ្យរបបលោកហ៊ុនសែនបើកសិទ្ធិសេរីភាពឲ្យបានទូលំទូលាយដល់អង្គការសង្គមស៊ីវិលនិងសហគមន៍មូលដ្ឋានជាពិសេសពលរដ្ឋរងគ្រោះដីធ្លីដើម្បីឲ្យពួកគេអាចធ្វើសកម្មភាពបានដោយសេរីនិងគ្មានការរារាំងអង្គការសម្ព័ន្ធភាពប្រជាជនដើម្បីអធិបតេយ្យស្បៀងហៅកាត់ថា PCFS ដែលមានមូលដ្ឋាននៅប្រទេសហ្វីលីពីនកាលពីថ្ងៃទី11វិច្ឆិកាបានចេញសេចក្តីថ្លែងការណ៍មួយដោយអំពាវនាវឲ្យរបបក្រុងភ្នំពេញបញ្ឈប់ទង្វើគៀបសង្កត់ដោយឥតលាក់លៀមរបស់ខ្លួនតទៅទៀតបាទសហប្រធានអង្គការ PCFS ពិភពលោកអ្នកស្រី Silvia Malaria ថ្លែងថាការទង្វើគៀបសង្កត់របស់រដ្ឋអំណាចបង្ហាញឲ្យឃើញកាន់តែច្បាស់អំពីការតស៊ូរបស់ពលរដ្ឋនៅតាមទីជនបទប្រឆាំងទៅនឹងការរំលោភបំពានយកដីធ្លីនិងការរំលោភបំពានលើសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីសង្កត់ធ្ងន់ធ្ងរថារបបលោកហ៊ុនសែនស្ដាប់តែភាគីខាងក្រុមហ៊ុននិងខ្នងបង្អែកដែលជាបរទេសរបស់ខ្លួនដោយមិនខ្វល់ខ្វាយទៅនឹងផលប៉ះពាល់ទៅលើជនជាតិដើមភាគតិចសហគមន៍មូលដ្ឋាននិងបរិស្ថាននោះឡើយហើយការគៀបសង្កត់នេះកាន់តែពុះកញ្ជ្រោលខ្លាំងឡើងដោយសារតែគម្រោងគំនិតផ្ដួចផ្ដើមវិធីមួយខ្សែក្រវ៉ាត់មួយរបស់ប្រទេសចិននោះឯងបាត់កាលពីសប្ដាហ៍មុនមានពលរដ្ឋជាច្រើនអ្នកមកពីតាមបណ្ដាខេត្តនានាបានលើកគ្នាមកតវ៉ាដាក់ញត្តិនៅតាមស្ថាប័នពាក់ព័ន្ធមួយចំនួនក្នុងរាជធានីភ្នំពេញដើម្បីស្នើសុំអន្តរាគមន៍ដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ក៏ប៉ុន្តែពួកគាត់ត្រូវបានអាជ្ញាធររារាំងទៅវិញបាត់ក្រុមអ្នកតវ៉ាសុទ្ធសឹងតែប្រជាកសិករនិងសហគមន៍ជនជាតិដើមភាគតិចដែលមានទំនាស់ដីធ្លីរ៉ាំរ៉ៃជាមួយក្រុមហ៊ុនឬក៏ក្រុមអ្នកមានលុយមានអំណាចនិងអ្នកវិនិយោគចិនបាត់អ្នកស្រី Silvia Malaria ថ្លែងបញ្ជាក់ថាអ្នកស្រីនិងអង្គការសមាជិកមានការខកចិត្តយ៉ាងខ្លាំងដែលក្រុមពលរដ្ឋត្រូវបានបដិសេធមិនឲ្យប្រមូលផ្ដុំគ្នាបញ្ចេញមតិនិងសម្ដែងទុកកង្វល់របស់ពួកគាត់ទៅកាន់រដ្ឋាភិបាលបានអ្នកស្រីបន្តថានេះគឺជារឿងផ្ទុយពីសិទ្ធិនិងសេរីភាពយ៉ាងច្បាស់ក្លែតហើយក៏ផ្ទុយពីសេចក្តីណែនាំរបស់ក្រសួងមហាផ្ទៃដែលតម្រូវឲ្យអាជ្ញាធរផ្ដល់សិទ្ធិដល់ក្រុមអង្គការសង្គមស៊ីវិលអាចធ្វើសកម្មភាពបានដោយគ្មានការរារាំងផងដែរបាត់កាលពីពេលថ្មីៗនេះក្រសួងមហាផ្ទៃបានណែនាំមន្ត្រីក្រមអាវាតឲ្យធ្វើការជាមួយនឹងសមាគមអង្គការមិនមែនរដ្ឋាភិបាលនិងសហគមន៍មូលដ្ឋានក្រសួងមហាផ្ទៃបញ្ជាក់ទៀតថាបើសិនបើមានការរារាំងឬរឹតបន្តឹងពីអាជ្ញាធរមូលដ្ឋាននៅពេលចុះធ្វើសកម្មភាពតាមមូលដ្ឋានសមាគមសអង្គការមិនមែនរដ្ឋាភិបាលនិងសហគមន៍មូលដ្ឋានត្រូវរាយការណ៍ករណីនេះជូនអភិបាលខេត្តក្រុងឬក្រសួងមហាផ្ទៃដើម្បីជួយសម្រួលនិងដោះស្រាយបញ្ហានេះបាទអគ្គលេខាធិការសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនគាំទ្រចំពោះសេចក្តីប្រកាសព័ត៌មាននិងការអំពាវនាវរបស់អង្គការ PCFS ដោយរិសាសម្ព័ន្ធសហគមន៍កសិករកម្ពុជាគឺជាសមាជិករបស់អង្គការអន្តរជាតិមួយនេះម្យ៉ាងវិញទៀតលោកមើលឃើញថាអាជ្ញាធរមានសមត្ថកិច្ចនៅមិនទាន់អនុវត្តសេចក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃស្ដីពីការបើកសេរីភាពដល់អង្គការសង្គមស៊ីវិលឲ្យបានពេញលេញនៅឡើយទេយើងស្នើឲ្យរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរគ្រប់ជាន់ថ្នាក់មេត្តាអនុវត្តឲ្យបានពេញលេញទៅតាមស្គ្រីណែនាំរបស់ក្រសួងមហាផ្ទៃក្នុងការផ្តល់ឱកាសឲ្យប្រជាពលរដ្ឋឲ្យសហគមន៍ដែលមានបញ្ហាហ្នឹងធ្វើការជួបប្រជុំសម្ដែងមតិនិងស្វែងស្វែងដល់កិច្ចអន្តរាគមន៍អំពីបញ្ហាដែលពួកគាត់ហ្នឹងដោយសន្តិវិធីហ្នឹងឲ្យបានពេញលេញពីព្រោះតែពួកគាត់ឡើងបន្តថាហ្នឹងគឺពួកគាត់មានបញ្ហាដោយការរំលោភបំពានពីសំណាក់ក្រុមហ៊ុនពីសំណាក់អ្នកមានអំណាចក៏ដូចជាការមិនទូលបាននៅដំណោះស្រាយដ៏សមរម្យដែលថាពួកគាត់ត្រូវបានអស់បន្លាយអស់រយៈពេលជាច្រើនឆ្នាំមកហើយបាទអាស៊ីសេរីនៅមិនទាន់អាចតាក់ទងแนะនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានដើម្បីឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍របស់អង្គការ PCFS បាននៅឡើយទេនៅថ្ងៃទី12វិច្ឆិកានេះដោយលោកមិនលើកទូរស័ព្ទបាននាយកប្រតិបត្តិអង្គការពន្លកខ្មែរលោកអាងចិត្តឡោមថ្លែងថាការចោទប្រកាន់បុគ្គលិករបស់លោកនេះមិនមែនជារឿងសមហេតុសមផលនោះឡើយលោកអះអាងថាសកម្មភាពរបស់ពលរដ្ឋនិងអង្គការសង្គមស៊ីវិលគឺដើម្បីទាមទាររកយុត្តិធម៌ជូនពលរដ្ឋរងគ្រោះតែប៉ុណ្ណោះហើយមិនមានបំណងទៅប្រឆាំងនឹងជនណាឬក្រុមណាមួយនោះឡើយយើងបានបញ្ជូនមន្ត្រីរបស់យើងនឹងចូលទៅតាមដាននៅក្រលសកម្មភាពតវ៉ារបស់ប្រជាជនក្នុងបំណងរបស់យើងគឺការពារកុំឲ្យកើតនៅអំពើហិង្សាខ្ញុំបញ្ជាក់ថាវិជ្ជាទីថានៃថ្ងៃនោះបើសិនជាអត់មានមន្ត្រីរបស់ខ្ញុំនៅទីនោះប្រហែលជាអត្រា2គ្រឿងនឹងត្រូវឆេះហើយអញ្ចឹងយើងទៅនេះគឺយើងទុកមិនឲ្យមានអំពើហិង្សានឹងកើតឡើងតែលទ្ធផលហេតុអីបានជាខាងក្រុមហ៊ុនឬក៏ខាងតុលាការនោះគាត់ទៅជារឿងចោទប្រកាន់មកលើមន្ត្រីរបស់យើងទៅវិញអានោះនៅតែជាសំណួរដែរតែគាត់បានមើលឃើញពិស័យដែលជាបំណងរបស់យើងទេបាទអង្គការអន្តរជាតិមួយនេះរំពឹងថា
ករណីគៀបសង្កត់ទាំងឡាយពាក់ព័ន្ធនឹងការតស៊ូរឿងដីធ្លីនេះនឹងត្រូវបានលើកឡើងនៅក្នុងការពិនិត្យឡើងវិញជាសកលតាមការកំណត់ស្ដីពីបញ្ហាកម្ពុជាឬហៅថា Universal Periodic Review of Cambodia របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅខែមករាឆ្នាំ2019ខាងមុខនេះបាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដឡៃមួយទៀតប្រជាពលរដ្ឋខ្មែរមួយចំនួននៅតែបន្តទាមទារឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញព្រោះពួកគេចាត់ទុកថារបបលោកហ៊ុនសែនបច្ចុប្បន្ននេះមិនមែនជារដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតត្រឹមត្រូវនោះទេបាទពលរដ្ឋនៅខេត្តបាត់ដំបងខេត្តកំពង់ចាមនិងខេត្តមួយចំនួនទៀតនៅតែចាត់ទុកថារបបលោកហ៊ុនសែនសប្តាហ៍ថ្ងៃនេះជារបបខុសច្បាប់ព្រោះរបបនេះមិនបានឆ្លងកាត់ការបោះឆ្នោតតាមបែបប្រជាធិបតេយ្យសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទេបាទពលរដ្ឋទាំងនោះទាមទារឲ្យមានការបោះឆ្នោតឡើងវិញដែលមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ដើម្បីសង្គ្រោះកម្ពុជាចេញពីរបបផ្ដាច់ការចំណែកឯសមាជិកក្រុមការងារគណៈបក្សសង្គ្រោះជាតិលោកគង់ម៉ាស់មានប្រសាសន៍ថាគណៈបក្សសង្គ្រោះជាតិមិនដែលភ្លេចអំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗដែលរបបលោកហ៊ុនសែនរៀបចំនោះទេលោកគង់ម៉ាស់អះអាងថាគណៈបក្សសង្គ្រោះជាតិនៅតែបន្តបេសកកម្មជាមួយសហគមន៍អន្តរជាតិដើម្បីទាមទារឲ្យមានការបោះឆ្នោតឡើងវិញជាដាច់ខាតបាទរីឯអ្នកណែនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបលោកហងពុធាមានប្រសាសន៍ថាការទាមទារមានការបោះឆ្នោតឡើងវិញនេះគឺជាការសម្ដែងមតិរបស់ក្រុមប្រឆាំងតូចមួយតែប៉ុណ្ណោះគណៈដែលមានមតិភាគច្រើនបានទទួលយកការបោះឆ្នោតនេះរួចទៅហើយបាទលោកហងពុធាសង្កត់ធ្ងន់ធ្ងរថាគ្មានការបោះឆ្នោតឡើងវិញនោះទេទោះជាមានការទាមទារយ៉ាងណាក៏ដោយពាក្យថាបោះឆ្នោតខ្លាំងខ្លាយគឺជាភាសារបស់អ្នកនយោបាយដែលបង្កើតឡើងដើម្បីអុកឡុកឲ្យមានអស្ថិរភាពសង្គមអញ្ចឹងការបោះឆ្នោតដែលរៀបចំកន្លងមកគឺអនុវត្តទៅតាមច្បាប់រួចហើយហើយអ្នកដែលព្យាយាមបំពេញបំលែងការបោះឆ្នោតខ្ញុំគិតថាជាអ្នកបំផ្លាញអធិបតេយ្យនៅកម្ពុជាទៅវិញទេអញ្ចឹងទាំងប្រព័ន្ធព័ត៌មានទាំងអ្នកនយោបាយសូមឲ្យយកចិត្តទុកដាក់ក្នុងការគោរពច្បាប់ណាច្បាប់អនុញ្ញាតឲ្យមានការបោះឆ្នោត5ឆ្នាំម្ដងយើង5ឆ្នាំម្ដងបោះឆ្នោតហើយអ្នកដែលប្រព្រឹត្តទុយពីនេះឯងគឺកំពុងតែធ្វើឲ្យប៉ះពាល់ដល់ចំណុចទី6នៃលទ្ធិប្រជាធិបតេយ្យដែលចែងថាអធិស្ឋាននយោបាយអញ្ចឹងមានន័យថាបើសិនជាយើងមិនទទួលយកការបោះឆ្នោតនេះយើងរងចាំ5ឆ្នាំទៀតទៅដល់មានការបោះឆ្នោតទៀតហើយបាទបាទផ្ទុយពីការលើកឡើងនេះអ្នកវិភាគនយោបាយលោកកឹមសុខលើកឡើងថាការទាមទារឲ្យមានការបោះឆ្នោតឡើងវិញគឺជាសិទ្ធិស្របច្បាប់របស់ប្រជាពលរដ្ឋខ្មែរលោកមើលឃើញថាប្រជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកសុទ្ធតែចង់ឲ្យមានការបោះឆ្នោតឡើងវិញទោះបីជាពួកគាត់មិននិយាយជាសាធារណៈច្រើនយ៉ាងណាក្តីព្រោះពួកគាត់បារម្ភអំពីបញ្ហាសុវត្ថិភាពនិងការតាមធ្វើទុកបុកម្នេញពីរបបលោកហ៊ុនសែនបាទលើកពីនេះទៀតខាងអង្គការជាតិនិងអន្តរជាតិរួមទាំងប្រទេសប្រកាន់របបលទ្ធិប្រជាធិបតេយ្យធំៗនៅលើពិភពលោកសុទ្ធតែរិះគន់ខ្លាំងៗថាការបោះឆ្នោតកន្លងមកនេះគឺជាការបោះឆ្នោតคล้ายๆនឹងទាមទារឲ្យរបបលោកហ៊ុនសែនរៀបចំការបោះឆ្នោតនោះឡើងវិញការទាមទាររបស់ប្រជាពលរដ្ឋនិងគ្រប់មជ្ឈដ្ឋានឲ្យមានការបោះឆ្នោតឡើងវិញនឹងពិតជារឿងត្រឹមត្រូវពីព្រោះបើនិយាយអំពីប្រទេសជាតិមួយវាមិនមែនមានត្រឹមតែពាក្យថាសន្តិភាពទេវាត្រូវមានពាក្យយុត្តិធម៌ត្រូវមានស្ថាប័នរឹងមាំដោយដែលសាស្ត្រាចារ្យ Ronald Smith បានផ្ដល់អនុសាសន៍ឲ្យរដ្ឋាភិបាលអញ្ចឹងដូច្នេះដើម្បីមានស្ថាប័នរឹងមាំមានយុត្តិធម៌ត្រូវផ្ដើមចេញពីការបោះឆ្នោតត្រឹមត្រូវមួយហើយការបោះឆ្នោតត្រឹមត្រូវនោះគឺត្រូវតែមានការបើកចំហឲ្យមានការចូលរួមពីប្រជាពលរដ្ឋចូលរួមពីគ្រប់ភាគីនៃខ្មែរដែលចង់ចូលរួមការបោះឆ្នោតដោយមិនហាមឃាត់ឬបំបាត់សិទ្ធិអ្នកណាម្នាក់ក្រុមណាមួយហើយកាលណាខ្វះការចូលរួមរបស់ពលរដ្ឋជាពិសេសការចូលរួមជាមូលដ្ឋានក្នុងការបញ្ចេញសិទ្ធិក្នុងការបោះឆ្នោតនឹងទៀតសោតសង្គមជាតិនឹងវាអត់មានស្ថិរភាពអត់រឹងមាំអត់យុត្តិធម៌ជាធាតុដែលសំខាន់បីបំពេញឲ្យប្រទេសជាតិដំណើរទៅមុខប្រកបដោយការអភិវឌ្ឍត្រឹមត្រូវច្បាស់លាស់បាទកាលពីថ្ងៃទី9ខែវិច្ឆិកាថ្មីៗនេះក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR ក៏បានអំពាវនាវឲ្យមេដឹកនាំអាស៊ានទាំងអស់ដែលកំពុងតែនាំគ្នាធ្វើកិច្ចប្រជុំកំពូលអាស៊ានធ្វើយ៉ាងណាឲ្យលោកហ៊ុនសែនបញ្ឈប់ការបង្ក្រាបលើសម្លេងប្រឆាំងនិងជំរុញឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញថ្មីមួយនៅកម្ពុជាដែលមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ពិតប្រាកដបាទក្រុមអ្នកនិយមប្រជាធិបតេយ្យនិងប្រទេសប្រជាធិបតេយ្យធំៗនៅលើពិភពលោកមួយចំនួនប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនិងមិនទទួលស្គាល់របបថ្មីដែលបង្កើតឡើងដោយលោកហ៊ុនសែននោះទេនឹងបានដាក់
់ទណ្ឌកម្មជាបន្តបន្ទាប់ផងដែរទណ្ឌកម្មដែលធ្ងន់ធ្ងរនិងកំពុងតែមានការព្រួយបារម្ភទាំងនោះគឺសហភាពអឺរ៉ុបគ្រងនឹងដកប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA ដែលឲ្យរបបលោកហ៊ុនសែនស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញបានលោកនាងជាទីមេត្រីក្នុងព័ត៌មានដាច់ដោយឡែកមួយទៀតសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតគណៈបកសង្គ្រោះជាតិដែលត្រូវរបបលោកហ៊ុនសែនរំលាយចោលនៅតែប្រកាន់ជំហរគាំទ្រលោកកឹមសុខានិងលោកសំរងស៊ីជាមេដឹកនាំដ៏ល្អដោយគ្មានថ្ងៃងាករេនោះឡើយបាទការលើកឡើងនេះគឺបន្ទាប់ពីមានការរិះគន់លោកសំរងស៊ីដែលយកលោកកឹមសុខាធ្វើជាល្បែងភ្នាល់គ្នាជាមួយនឹងលោកហ៊ុនសែនចៅសង្កាត់អូចាជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិកញ្ញាសិនច័ន្ទពៅរ៉ូសេតអះអាងនៅក្នុងទំព័រ Facebook របស់ខ្លួនថាប្រជាពលរដ្ឋខ្មែរពេញចិត្តគោលនយោបាយរបស់មេដឹកនាំគណៈបកកញ្ញារ៉ូសេតប្រកាន់ចំហទៀតថាមានតែលោកកឹមសុខានិងលោកសំរងស៊ីនោះទេដែលអាចដឹកនាំនាវាកម្ពុជាឆ្ពោះទៅរកការរីកចម្រើនបានគ្មានអ្វីដែលជាអមតៈគ្មានអ្វីឋិតថេរក្នុងលោកឯងអំពងមិញអំពើល្អនិងឈ្នះអំពើអាក្រក់ទឹកចិត្តនិងឈ្នះទឹកលុយតាមរយៈក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរផងយើងឲ្យតែយើងនឹងគិតជាតិរបស់យើងគិតមាតុភូមិរបស់យើងពេលនោះជាតិយើងអត់សាបសូន្យនេះប៉ុន្តែសូមឲ្យអង្គពូមីងបងប្អូនទាំងអស់គ្រប់គ្រងចាស់ក្នុងចិត្តបើមិនហ៊ានគ្រប់គ្រងខាងក្រៅនិយាយជាសាធារណៈទេគ្រប់គ្រងក្នុងផ្នែកសតិអារម្មណ៍ផងយើងថាលោកប្រធានទាំងពីរគឺមិនបែកបាក់គ្នាដាច់ខាតលោកប្រធានទាំងពីរគឺជាក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរបាទកាលពីថ្ងៃទី10ខែវិច្ឆិកាក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាបានចេញសេចក្តីថ្លែងការណ៍រិះគន់ទៅនឹងការយកសេរីភាពរបស់លោកកឹមសុខាភ្នាល់គ្នាហើយមានជំនឿថាពលរដ្ឋខ្មែររួមទាំងអ្នកដឹកនាំផងនឹងមិនវាយតម្លៃទៅលើការភ្នាល់នេះទេហើយនៅតែចង់បានការផ្សះផ្សាជាតិពិតប្រាកដនិងការបង្រួបបង្រួមជាតិខ្មែរទាំងមូលបាទអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃសិផានមានប្រសាសន៍ថាការសាមគ្គីគ្នារបស់សមាជិកគណៈបពប្រឆាំងដែលស្រឡាញ់គាំទ្រលោកកឹមសុខានិងលោកសំរងស៊ីនោះគឺជាផលប្រយោជន៍បុគ្គលតែប៉ុណ្ណោះក៏ប៉ុន្តែលោកថាគណៈបពប្រជាជនកម្ពុជាមិនចាប់អារម្មណ៍ចំពោះបញ្ហានេះទេអ្វីដែលយើងចាប់អារម្មណ៍ខ្លាំងគឺការប្រោសធ្វើបាឲ្យដូចប្រសិទ្ធភាពសមាជិកឆ្លៃតបពីសមាជិកដែលគាំទ្រអ៊ីស្កតដែលទទួលស្គាល់ពីអ៊ីស្កតថាក៏ដូចជាគាំទ្រគណៈបពប្រជាជនអានឹងជាអតិជនសម្រាប់ជាតិខ្ញុំទៅបាទក៏ប៉ុន្តែអ្នកវិភាគនយោបាយលោកកឹមសុខលើកឡើងថាគណៈបកប្រជាជនកម្ពុជាភ័យខ្លាចបំផុតចំពោះការសាមគ្គីរបស់សមាជិកគណៈបកប្រឆាំងលោកកឹមសុខថាដោយសារការភ័យខ្លាចនេះហើយបានជារបបលោកហ៊ុនសែនរំលាយគណៈបកមួយនេះចោលសូម្បីតែប្រតិកម្មរបៀបនៃសើចសំភ្នាល់គ្រាន់តែជាសារនយោបាយកំដរអារម្មណ៍លេងរបស់លោកសំរងស៊ីផងលោកហ៊ុនសែននៅចេញប្រតិកម្មក្នុងនាមខ្លួនដែលអះអាងថាជាអ្នកដឹកនាំភ្នាល់អីឯណាទៅទៀតដូចនេះតើចាប់អារម្មណ៍ឬមិនចាប់អារម្មណ៍មួយទៀតសកម្មជនមូលដ្ឋានអ្នកដឹកនាំថ្នាក់កណ្ដាលនៃគណៈបក្សសង្គ្រោះជាតិតើមានអ្នកណាអាចចេញធ្វើសកម្មភាពបានទេនៅពេលបច្ចុប្បន្នជាសកម្មភាពនយោបាយស្របទៅតាមរដ្ឋធម្មនុញ្ញប៉ុន្តែសួរថាពួកគាត់អាចធ្វើបានទេក្នុងពេលបច្ចុប្បន្នមានន័យថាការបំបិទសិទ្ធិសេរីភាពរបស់ពួកគាត់នឹងអស់ក្នុងហើយគឺជាការចាប់អារម្មណ៍មួយយ៉ាងធំចាប់អារម្មណ៍រហូតទៅដល់ថាអ្នកណាចេញមួយដាក់មួយចេញពីរដាក់ពីរដោយលោកហ៊ុនសែនប្រកាសអញ្ចឹងបណ្ណវិភាគរូបនេះបន្ថែមទៀតថាមេដឹកនាំគណៈបកប្រឆាំងទាំងពីរយល់ច្បាស់ពីការបត់បែននយោបាយដែលត្រូវដើរតាមសម្រាប់ប្រទេសជាតិពលគឺការរួបរួមគ្នាដើម្បីសេចក្តីសុខរបស់ប្រជាពលរដ្ឋចំណែកឯការប្រទាញប្រទង់គ្នានៅក្នុងបករបស់សមាជិកមួយចំនួនតូចនេះពេលកន្លងមកនេះគឺដោយសារតែអ្នកទាំងនោះមិនយល់ពីចេតនារបស់មេដឹកនាំគណៈបកទាំងពីររូបបានឲ្យបានច្បាស់លាស់តែប៉ុណ្ណោះបាទលោកនាងជាទីមេត្រីពីខេត្តស្វាយរៀងឯណោះវិញសាលាដំបងខេត្តស្វាយរៀងបានចេញដីកាបង្គាប់ឲ្យសមាជិកគណៈបក្សសង្គ្រោះជាតិមកពីស្រុកកំពង់រោម្នាក់ចូលខ្លួននៅថ្ងៃស្អែកពីបទជេរប្រមាថជាសាធារណៈតាមបណ្ដឹងរបស់អតីតសមាជិកក្រុមប្រឹក្សាឃុំមកពីគណៈបក្សកាន់អំណាចលេខាធិការគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិស្រុកកំពង់រោលោកវ៉ាន់សឿនឲ្យដឹងថាលោកបានទទួលដីកាបង្គាប់ឲ្យចូលខ្លួនរួចហើយក៏ប៉ុន្តែមិនទាន់សម្រេចចិត្តបែបណានៅឡើយទេដោយសារដីកានេះទើបតែបានបញ្ជូនមកដល់នៅថ្ងៃទី12វិច្ឆិកានេះហើយបង្គាប់ឲ្យចូលខ្លួននៅថ្ងៃស្អែកទី13វិច្ឆិកាលោកវ៉ាន់សឿនថាមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីស្វែងរកមេធាវីជួយការពារក្តីបាននោះទេ
លោកវ៉ាន់សឿនរំលឹកថាកាលពីឆ្នាំ2017កន្លងទៅលោកបាននិយាយលេងជាមួយសមាជិកគណៈបកសង្គ្រោះជាតិស្រុកកំពង់រោបន្ទាប់មកសមាជិកក្រុមប្រឹក្សាឃុំគណៈបកប្រជាជនកម្ពុជាលោកកងឈិនយល់ថាការនិយាយលេងនោះគឺជាការឌឺដងឬជាប្រមាថទើបឲ្យបណ្ដាលឲ្យមានការខឹងសម្បានិងក៏កើតជាវិវាទនឹងគ្នាក៏ប៉ុន្តែក្រោយមកមានការសម្របសម្រួលគ្នាទើបបិទបញ្ចប់ពីវិននេះបាទអាស៊ីសេរីនៅមិនទាន់អាចរកប្រភពសុំការបញ្ជាក់ពីខាងភៀកគីដាំមិនឹងលោកកងឈិនបាននៅឡើយទេនៅថ្ងៃទី12វិច្ឆិកានេះចៅក្រមស៊ើបសួរលោកឈុនដាវីបានប្រមាននៅក្នុងដីកាបង្គាប់ឲ្យចូលខ្លួនថាករណីដែលលោកវ៉ាន់សឿនមិនព្រមចូលខ្លួនតាមដីកាបង្គាប់ចូលខ្លួននេះទេនោះចៅក្រមស៊ើបសួរនឹងចេញដីកាបង្គាប់ឲ្យឃុំខ្លួនបាទព័ត៌មានពាក់ព័ន្ធនឹងពលករខ្មែរចំណាក់ស្រុកវិញម្ដងបាទសង្គមស៊ីវិលនិងពលករខ្មែរដែលកំពុងធ្វើការងារនៅប្រទេសថៃគ្រប់គ្រងការរៀបចំកន្លែងស្នាក់នៅបណ្ដោះអាសន្នសម្រាប់ពលករខ្មែរនៅថៃមន្ត្រីកម្មវិធីសិទ្ធិការងារនៃអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកឌីទេហូយ៉ាយល់ថានេះគឺជាគំនិតផ្ដួចផ្ដើមមួយដែលចូលរួមចំណែកជួយដល់កម្មករឬក៏ពលករខ្មែរដែលធ្វើការនៅប្រទេសថៃបាទមន្ត្រីសង្គមស៊ីវិលរូបនេះទាមទារឲ្យអ្នកពាក់ព័ន្ធធ្វើការងារនេះឲ្យបានពេញលេញដើម្បីឆ្លើយតបទៅនឹងចំនួនពលករខ្មែររាប់សិបម៉ឺននាក់ដែលកំពុងធ្វើការងារនៅប្រទេសថៃហើយខ្ញុំគួរព្រួយបារម្ភណាស់អាការស្នាក់នៅអាការអីហ្នឹងបើសិនជាអត់មានដំណាភាពអីទេវាត្រូវមានលិចលើស្មារតីក្រុមថែមនេះខាងនោះអាហ្នឹងវាជារឿងមួយដែលខ្ញុំមើលឃើញកន្លងមកជាបាត់ពិសោធន៍ទៅណាមិនតែនិយាយរឿងអីដល់ធ្វើស្ទះធ្វើអីហ្នឹងទេសម្បីតែធ្វើឯកសារដែលថាយកតម្លៃច្បាស់លាស់ប៉ុណ្ណេះប៉ុណ្ណោះហើយទៅនៅទៅហើយមានប្រសិទ្ធភាពឲ្យឆ្លើយតបទី1ឆ្លើយតបចំនួនទី2ឆ្លើយតបតម្រូវចំនួនទី2ឆ្លើយតបតម្រូវការបាទសារព័ត៌មានក្នុងស្រុកបានដកស្រង់សម្ដីរបស់រដ្ឋមន្ត្រីក្រសួងកាងារលោកអ៊ិតសំហេញដែលអះអាងថាការរៀបចំកន្លែងស្នាក់នៅបណ្ដោះអាសន្ននេះមិនត្រឹមតែជាកន្លែងស្នាក់នៅប៉ុណ្ណោះទេក៏ប៉ុន្តែជាកន្លែងផ្ដល់ប្រឹក្សាយោបល់សម្រាប់ពលករនៅក្នុងអំឡុងពេលដែលពួកគេផ្លាស់ប្ដូរកាងារឬរងចាំដំណោះស្រាយវិវាទកាងារជាមួយថៅកែលោកអ៊ិតសំហេញបន្តទៀតថាគម្រោងនៃការបង្កើតកន្លែងនេះគឺអាស្រ័យទៅនឹងទីតាំងភូមិសាស្ត្រនិងស្ថានភាពជាក់ស្ដែងអាស៊ីសេរីនៅមិនទាន់អាចសុំការពន្យល់បន្ថែមពីមន្ត្រីនាំពាក្យក្រសួងកាងារលោកហេងសួរបាននៅឡើយទេនៅថ្ងៃទី12ខែវិច្ឆិកានេះបាត់ការរៀបចំកន្លែងស្នាក់នៅបណ្ដោះអាសន្នសម្រាប់ពលករខ្មែរនៅប្រទេសថៃនៅពេលនេះគឺបន្ទាប់ពីបានធ្វើការងារនេះបានជោគជ័យនៅក្នុងប្រទេសកូរ៉េខាងត្បូងលោកឌីទេហូយ៉ាចង់ឃើញអ្នកពាក់ព័ន្ធជាពិសេសក្រសួងកាងារបង្កើតកន្លែងស្នាក់នៅបណ្ដោះអាសន្នបន្ថែមទៀតដល់ពលករខ្មែរដែលធ្វើការងារនៅក្នុងប្រទេសចិននិងប្រទេសម៉ាឡេស៊ីជាដើមបានលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងរឿងបំបែកកំណត់ត្រាពិភពលោកវិញម្ដងកម្ពុជានៅថ្ងៃនេះទើបនឹងបំបែកកំណត់ត្រាពិភពលោកហៅថា World Guinness Record ថ្មីមួយទៀតជាផ្លូវការនៅថ្ងៃទី12វិច្ឆិកានេះដែលនោះគឺការបង្កើតទូកងដែលមានប្រវែងវែងជាងគេបំផុតនៅក្នុងពិភពលោកមានប្រវែងរហូតដល់ទៅជិត100ម៉ែត្រហើយអាចផ្ទុកមនុស្សបានចំណុះរហូតដល់ទៅជិត200នាក់បាទនេះគឺជាកំណត់ត្រាពិភពលោកថ្មីមួយដែលកម្ពុជាទើបតែដណ្ដើមបានពីប្រទេសចិនដែលធ្លាប់ជាម្ចាស់ទូកងវែងជាងគេក្នុងពិភពលោកកាលពីពេលកន្លងទៅបាទការបង្កើតទូកងវែងជាងគេនេះគឺជាគំនិតផ្ដួចផ្ដើមរបស់សហភាពសហព័ន្ធយុវជនកម្ពុជារបស់កូនប្រុសលោកហ៊ុនសែននិងលោកសខេងគឺលោកហ៊ុនម៉ាណីនិងលោកសសុខាដែលជាប្រធាននិងអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបាទនេះគឺជាលើកទី4ហើយដែលកម្ពុជាបំបីកំណត់ត្រាពិភពលោក World Guinness Record ក្រោយពីបានក្លាយជាម្ចាស់កំណត់ត្រាពិភពលោកខាងផលិតកម្ាវែងជាងគេប្រវែង1គីឡូម៉ែត្រកំណត់ត្រាពិភពលោកខាងរួមចង្វាក់ Madison ដែលមានអ្នកចូលរួមច្រើនជាងគេបំផុតរហូតដល់ទៅជាង 2,000 នាក់និងកំណត់ត្រាពិភពលោកខាងនំអន្សមយកមានទម្ងន់រហូតដល់ទៅជាង 4 តោនបាទជាបន្តទៅទៀតនេះខ្ញុំនឹងសម្ភាសន៍ផ្ទាល់តាមទូរស័ព្ទជាមួយលោកហងវិទូអ្នកវិភាគនយោបាយវ័យក្មេងដើម្បីសាកសួរលោកពីការយល់ឃើញរបស់លោកក្នុងនាមជាយុវជនម្នាក់ជុំវិញបញ្ហានេះដូចតទៅបាទជំរាបសួរលោកវិទូបាទបាទសូមជំរាបសួរបងបាទបាទជាការប៉ុណ្ណោះនៅថ្ងៃនេះគឺកម្ពុជាបានបំបីឯកតកម្មថ្មីមួយទៀតហើយទី4ហើយហើយតើលោកហងវិទូក្នុងនាមជាពលរដ្ឋខ្មែរនិងជាយុវជនខ្មែរម្នាក់លោកមានការសប្បាយចិត្តយ៉ាងណាដែរចំពោះបញ្ហានេះបាទបាទសូមអរគុណខ្ញុំយល់ឃើញថាការបំបែកឯកតកម្មពិភពលោកនេះជាទូទៅយើងឃើញមាននៅលើលោកច្រើនដែរអញ្ចឹងណាមិនមែនមានតែនៅកម្ពុជាទេប៉ុន្តែគាត់ថា
បបត្តិនៅកម្ពុជានេះវាជារឿងមួយដែលផ្ដោតសំខាន់ទៅលើផ្នែកបបត្តិទៅលើការផ្សព្វផ្សាយបបត្តិខ្មែរដូចជានំសមដូចជាការរំម៉ារីសូននេះប៉ុន្តែបើយើងមើលការរំម៉ារីសូនមិនមែនជាសិល្បៈបបត្តិខ្មែរទេគឺជាបរទេសសុទ្ធសាធបាទហើយរឿងកម្មានេះរបស់ខ្មែរអញ្ចឹងទៅហើយប៉ុន្តែអ្វីដែលខ្ញុំមើលឃើញគឺឃើញចំណុចអពីដែលយើងមានការរៀបចំបែបនេះឡើងគឺទី1វាអាចផ្សព្វផ្សាយពីវប្បធម៌ខ្មែរដែរហើយទី2វាបង្ហាញអំពីស្នាដៃកូនខ្មែរដែលគាត់ចេះរួមគ្នាបង្កើតបានជាទូកម៉ូវែងអញ្ចឹងណាអានេះគឺជាគុណសម្បត្តិមួយដែលខ្ញុំយល់ឃើញថាវាអាចធ្វើឲ្យខ្មែរនឹងចេះរំលឹកឡើងវិញនៅអ្វីដែលយើងឆ្លប់មានបាទបាទអរគុណលោកវិទូត្រង់កន្លែងគុណសម្បត្តិនេះលោកមើលឃើញថាការពិព្រឹកមិញនោះលោកសុខេងនឹងបានមានប្រសាសន៍ថាការបង្កើតឬក៏ការដណ្ដើមយកកំណត់ត្រាពិភពលោក World Guinness នេះបានធ្វើឲ្យកម្ពុជានឹងបង្ហាញឲ្យឃើញពីភាពសាមគ្គីគ្នាឬក៏ឯកភាពជាតិដែលកម្ពុជាពលរដ្ឋខ្មែរនឹងទូទាំងប្រទេសនឹងចេះរួមគ្នាសាមគ្គីដើម្បីយកកិត្តិយសនុភាពជាតិឬក៏កេរ្តិ៍ឈ្មោះជាតិនៅលើឆាកអន្តរជាតិតើលោកវិទូមើលឃើញយ៉ាងណាដែរចំពោះបញ្ហានេះបាទបាទអរគុណរឿងការសាមគ្គីគ្នានេះខ្ញុំយល់ស្របប៉ុន្តែគាត់ថាការសាមគ្គីជាតិហ្នឹងខ្ញុំគិតថាដូចជាมันមានទេដោយសារតែយើងឃើញថាកន្លងមកក្រមការងារដែលរៀបចំបំបីឯកតកម្មហ្នឹងគេច្រើនគឺមកកំពីគណៈបព្វជិជនកម្ពុជាអញ្ចឹងណាបាទហើយយើងអត់ដែលឃើញមានមកពីគណៈបព្វប្រឆាំងឬមួយក៏មកពីក្រមផ្សេងដែលអាមិនមែនជាខ្សែមិនបពុគណៈបព្វប្រជាជនកម្ពុជាទេអញ្ចឹងណាអញ្ចឹងនៅក្នុងនេះយើងឃើញដូចជាមានតែគណៈបព្វប្រជាជនកម្ពុជាទេជាពិសេសគឺអ្នកដែលគ្រប់គ្រងតែម្ដងអញ្ចឹងណាអញ្ចឹងយើងសួរថាបើសិនជារួមរងតែគ្នាឯងតើមានអត់មានភាគីផ្សេងចូលរួមអានឹងហៅថាការរួមរងមិនកើតអញ្ចឹងណាបាទទី1ទី2ខ្ញុំមើលឃើញថានៅក្នុងហ្នឹងក៏នៅតែមានការរើសអើងបាទការរើសអើងមានន័យថាមិនដូចខ្ញុំនិយាយជូនអញ្ចឹងគឺមានតែខាងគណៈបព្វជិជនកម្ពុជាទេអាអ្នកដែលគ្រប់គ្រងណាហើយអ្នកផ្សេងអីมันមានចូលទេមួយទៀតយើងឃើញការរៀបចំនេះឡើងបាទវាហាក់មិនដូចជាมันបានទូលាយទេគឺធ្វើតែគ្នាឯងអញ្ចឹងណាបាទហើយគេថាមានអ្នកចូលរួមមែនក៏ប៉ុន្តែគាត់ថាអ្នកចូលរួមគាត់ថាចូលរួមដើម្បីលម្អចូលរួមដើម្បីមើលស្នាដៃទៅប៉ុណ្ណឹងឯងបាទនេះគឺយើងនិយាយដល់ការរួមរំជាតិទៀតនេះគឺវាជារឿងមួយដែលជាភាសាឲ្យល្អស្ដាប់ទៅវិញមិនតែបើមិនដីខ្លឹមសារនឹងខ្ញុំគិតថាដូចជាមិនមានផលតទៅសោះបាទបាទបាទអរគុណលោកវិទូមួយវិញទៀតយើងឃើញថាការដែលនាំគ្នាចេះតែរវល់រៀបចំគណិតដូចផ្ដើមដើម្បីដណ្ដើមយកឯកតកម្មឬក៏ថាកំណត់ត្រាពិភពលោកម្ដងហើយម្ដងទៀតហើយនេះជាលើកទី4ហើយតើនេះអាចធ្វើឲ្យក្រុមយុវជននៅកម្ពុជាក្រោមគំនិតប្រៀបដើមរបស់កូនប្រុសលោកហ៊ុនសែននឹងមានការរវល់ទៅនឹងគំនិតប្រៀបដើមនេះហើយរៀបផ្លិចគិតអំពីបញ្ហានយោបាយឬបញ្ហាដែលកំពុងកើតមាននៅក្នុងស្រុកទេបាទបាទបើសិនបើការរៀបចំនេះគឺជាការរៀបចំមួយដែលធម្មតាខ្ញុំគិតថានឹងមិនអាចធ្វើរឿងដ៏ធំជាងបានទេអញ្ចឹងណាបាទប៉ុន្តែការរៀបចំនេះប្រហែលជាមានការរៀបចំយ៉ាងយូរប្រើពេលវេលាយូរប្រើធនធានមនុស្សច្រើនហើយប្រើធនធានតវិការច្រើនអញ្ចឹងណាបាទអញ្ចឹងគឺយើងដឹងហើយថាតម្រុំទៅបំបីឯកតកម្មអានមួយប្រើពេលវេលាច្រើនណាស់ជាពិសេសគឺលុយតែម្ដងអញ្ចឹងបើសិនមកយើងបដោតទៅលើរឿងបែបនឹងច្រើនពេកធ្វើឲ្យយុវជននឹងអាចគាត់នឹងសុបាយពេកខ្លួនដែរហើយអាចធ្វើឲ្យពួកគាត់នឹងផ្លិចកត់នៅអ្វីដែលជាបញ្ហាចម្បងរបស់ជាតិណាបាទជាពិសេសគឺមែនតើគឺការងារដែលយុវជនគួរតែរួមគ្នានឹងគឺរួមគ្នាដើម្បីបង្កើនហើយនឹងជួយលើកស្ទួយប្រជាធិបតេយ្យដើម្បីឲ្យមានស្មារតីស្នេហាជាតិហើយនឹងការបង្រួបរួមជាតិខ្ញុំគាត់ថានេះគឺជារឿងមួយដែលធំបាទគ្រាន់តែមានបង្ហាញពីនិមិត្តរូបនៃការរួបរួមទូទមួយខ្ញុំគាត់ថាมันបានធ្វើឲ្យមានការរួបរួមជាតិឡើងវិញដោយអ្វីដែលគាត់បានកំពុងនិយាយបាទលោកវិទូមិនបាញ់មិញលោកបានមានប្រសាសន៍ពីផលអវិជ្ជមានមួយក្នុងនោះមានការចំណាយថវិកាច្រើនលើលប់ហើយចំណាយពេលវេលានោះក៏ច្រើនហួសហេតុទៅលើការដែលនាំគ្នាគិតតែពីបញ្ហាដណ្ដើមយកកំណត់ត្រាពិភពលោក World Guinness Record នេះបាទហើយនៅក្នុងនោះសូម្បីតែទូកងមួយនេះគឺត្រូវចំណាយរយៈពេលដល់ទៅជាង6ខែហើយចំណាយអថវិកាដល់ទៅជាង
60,000 ដុល្លារនេះមិនទាន់គិតពីការបំបីឯកតកម្មផ្សេងផ្សេងទៀតកាលពីមុនកន្លងទៅនោះទេបាទតើលោកវិទូយល់ឃើញថាការដែលងំគ្នាគិតតែពីបញ្ហានេះនឹងធ្វើឲ្យក្រៅពីការខ្ជះខ្ជាយថាវិការជាតិឬក៏ពេលវេលានោះអាចថានឹងខ្ជះខ្ជាយធម៌ពលរបស់យុវជនខ្មែរសម័យក្រោយឬក៏ការធ្វើឲ្យប្រទេសកម្ពុជាមានភាពទន់ខ្សោយទៅវិញទេបាទបានគុណក្នុងន័យមួយដែលយើងធ្វើហួសហេតុពេកបាទអឺរហូតដល់ឲ្យយុវជនហ្នឹងគាត់តែទៅជាមានការពេញចិត្តចំពោះរឿងគេឈ្មោះកិត្តិយសហ្នឹងពេកខ្ញុំគាត់ថាហ្នឹងវាអាចធ្វើឲ្យយុវជនដទៃទៀតហ្នឹងគាត់តែមានការមិនសប្បាយចិត្តដែរដោយសារតែគាត់ឃើញថាការរៀបចំហ្នឹងវានៅមានភាពលំអៀងនៅមានការរើអើងបាទឬក៏គាត់មើលឃើញថាអាចមានសកម្មភាពនយោបាយឬមើលខែផនយោបាយនៅពីពីក្រោយស្នងអញ្ចឹងណាទី1ទី2អឺបើសិនបើយើងនិយាយអំពីការខាតបង់ធម្មពលនេះវាអាចដែរគឺអាចនៅត្រង់ថាបើសិនជាគាត់ធ្វើមិនបានមានតម្លាភាពល្អទេវាអាចធ្វើឲ្យមិនត្រឹមតែមិនបានសាមគ្គីទេប៉ុន្តែវាអាចបែកបាក់សាមគ្គីទៅវិញអញ្ចឹងណាហើយរឿងធម្មពលដែលរឿងធម្មពលគឺវាអស់ហើយនៅពេលណាដែលយើងប្រឹងប្រែងបដោតទៅលើរឿងនឹងច្រើនពេកដល់ផ្លេចទៅរឿងសំខាន់ៗរបស់ជាតិអាហ្នឹងវាអាចធ្វើឲ្យយុវជនហ្នឹងវាមិនខុសពីយើងសាអង្គរវត្តទេបាទគឺសួរថាហេតុអីមូលហេតុមួយនៃការធ្វើឲ្យអង្គរវត្តយើងមានបញ្ហាសម័យមហានគរនឹងមានបញ្ហាដល់ថ្នាក់ធ្លាក់ចុះគឺដោយសារតែអ្នកដឹកនាំជំនាន់មុនគាត់ព្យាយាមនៅក្នុងការបង្កួតពេកបាទមួយពីមួយសម័យទៅមួយសម័យគឺព្រះមហាក្សត្រព្យាយាមសម្ិច្ចសាងកំពែងសាងអង្គរវត្តឲ្យច្រើនទៅច្រើនទៅអស់ទុនធានច្រើនដល់ពេលអស់ទុនធានច្រើនពេកប្រជាពលរដ្ឋក៏ហត់នឿយយុវជនក៏ហត់នឿយគឺវាធ្វើឲ្យប្រជាជនធ្លាក់ចុះតាមនឹងដែរអញ្ចឹងណាអានេះគឺជាគំរូមួយដែលយើងមានចែងច្បាស់ណានៅក្នុងប្រវត្តិសាស្ត្រខ្មែរថាដោយសារតែអ្នកដឹកនាំយើងគាត់ផ្ដោតសំខាន់តែលើអួតមុខមាត់តែខាងនឹងពេកផ្លេចបញ្ហាជាតិផ្លេចបញ្ហារួមជាតិមួយចំនួនហ្នឹងវាធ្វើឲ្យមានបញ្ហាដល់យើងធ្លាក់បាក់បែកសម័យមហានគរហ្នឹងដែរបាទអរគុណលោកវិទូសំណួរចុងក្រោយរបស់ខ្ញុំលោកមានពាក្យបញ្ជាក់អ្វីផ្ដាំផ្ញើទៅក្រុមយុវជនខ្មែរចំនួនក្រោយដែលកំពុងតែចូលរួមក្នុងសកម្មភាពសង្គមនេះតើធ្វើយ៉ាងណាក្រុមឲ្យពួកគេស្ថិតនៅក្នុងការអូសទាញឲ្យមានកិច្ចគំនិតជាតិនិយមជ្រុលដែលអាចបង្កដល់គ្រោះថ្នាក់ដល់ប្រទេសជាតិទៅវិញនោះផ្ទុយទៅវិញនោះដោយដែលលោកបានមានប្រសាសន៍នេះបាទបាទអរគុណខ្ញុំបានមើលឃើញថាអ្វីដែលខ្ញុំសង្កេតឃើញហ្នឹងគឺយុវជនមួយចំនួនគាត់តែភាកច្រើនគាត់ចូលទៅក្នុងសមាគមហ្នឹងហើយចូលទៅក្នុងក្រុមហ្នឹងភាកច្រើនគឺគាត់តែដើម្បីភាកច្រើនដើម្បីតែស្វែងរកផលប្រយោជន៍ណាដើម្បីមានខ្សែរយៈដើម្បីមានតំណែងដំណងដើម្បីឲ្យមានការស្រួលធ្វើការងារមានប៉ាមានពួកអីមានខ្សែធំអីចឹងទៅហើយមែនទេទៅដើម្បីឲ្យមានកិត្តិយសជាតិហ្នឹងខ្ញុំគិតថាមិនត្រឹមមានប្រមាណទេបាទទី1ទី2យុវជនបើសិនជាយើងចង់ឲ្យមានការសាមគ្គីជាតិបើប្រកបមែនយើងគួរតែធ្វើម៉េចរៀបចំឲ្យមានការចូលរួមពីគ្រប់ភាគីមិនមែនគ្រាន់តែចូលរួមពីគណៈបកការដំណើរឲ្យធ្វើតែគ្នាឯងបកកើតគ្នាតែគ្នាឯងហើយតំណាងឲ្យតែគ្នាឯងហើយយើងស្វែងតែតំណាងឲ្យជាតិអានឹងខ្ញុំគិតថាវាមិនទាន់មានន័យគ្រប់គ្រាន់ទេព្រោះនៅក្នុងគណៈពេលដែរម្នាក់ទៀតកំពុងតែមានវិបត្តិកំពុងតែរងទុក្ខយើងស្រែកសបាយអូនឹងជាជំនះរបស់ខ្លួនឯងមិនបានដំណើរឲ្យជាតិអាហ្នឹងវាធ្វើឲ្យមានការបែកបាក់ទៅវិញទេមិនបានធ្វើឲ្យមានការសាមគ្គីជាតិទេហើយចំណុចចុងក្រោយខ្ញុំសូមតាមដានដល់យុវជនថាទោះបីជាមកពីគណៈបកណាក៏ដោយក៏សត្វតែជាយុវជនបតិជនខ្មែរអញ្ចឹងណាអញ្ចឹងយើងមិនត្រូវមានការរើសអើងពណ៌សម្បុរនយោបាយដែលវាធ្វើឲ្យប្រទេសជាតិនឹងបែកបាក់ជាខ្លះគឺអ្នកដឹកនាំចំនួនក្រោយហ្នឹងគាត់ត្រូវបន្តវេនពីអ្នកចំនួនមុនបើសិនបើគាត់ប្រកាន់អិយាប័តដូចអ្នកចំនួនមុនអានឹងគឺវាសនានៃប្រទេសជាតិខ្មែរហ្នឹងខ្ញុំគាត់ថាវាអាចដូចមុនឬក៏យ៉ាប់ជាងមុនទៅទៀតអានឹងគឺអាស្រ័យទៅលើខ្លួនយើងចេះពិចារណាមើលបាទបាទអរគុណលោកវិទូច្រើនដែលបានចូលរួមផ្ដល់បទសម្ភាសន៍ផ្ទាល់ជាមួយទូទួអាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាលោកបាទបាទបាទអរគុណជម្រាបគុណបាទបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី